តមកយើងដែលគាត់តាក់តងមកសុំសួរបន្តិចគាត់សួរតាម Telegram មកបងបារាចាំបន្តិចចាំមើល screenshot នៅអីដែលគាត់សួរហើយផ្ញើចូលឲ្យក្រុមការងាររបស់យើងដាក់កុំឲ្យថាចេះថាអញ្ចឹងណាចាំបន្តិចនេតនាប័ត្រឲ្យបងគាត់សួរថាខ្ញុំចង់សួរបងបងថាតើមានវិធីណាទាលុយគេបានយើងថាយើងសែដោយមិនមានចំនួនមិនមានហឹង្សាដល់ម្ចាស់លុយសួរសំណួរសំណួរនេះអត់ទេបើមានអ្នកដឹងជួយប្រាប់ផងមែនតើខ្ញុំអត់ដឹងដែរចាព្រោះខ្ញុំពិតជាតល់តម្រេះមែនរាល់ថ្ងៃនេះតែបើធ្វើដូចបារាគឺមានតែអង្វរអូយម៉ែមែនតើតាបលន្ទូណាចាស់អត់ហ៊ានទៅរំខានគេច្រើនទៀតមួយខែទៅតែម្ដងពីរដងអីចឹងណាគេបានអត់អត់ហើយដល់ពេលគ្រូសាបងកថាណឺយើងធ្លាប់អត់ធ្លាប់ពិបាកយើងដឹងថាវាវេទនាយ៉ាងម៉េចអញ្ចឹងក៏ទុកពេលទុកពេលទុកពេលរហូតដល់ភ្លេចខ្លួនឯងទៀតណាចង់និយាយថាចែបងពេកខ្លះហ៎អឺដឹងហើយថាអត់បានហោបានអីតែអ្នកខ្លះពេលមានហ៎ក៏អត់តែឃើញយើងណាវាអញ្ចឹងណាចែហើយឥឡូវនេះព្រោះដោយសារតែមករយៈមុនបងប្អូនឃើញណាផ្ទុះពណ៌មានទៅទាលុយឲ្យទៅមកផ្កាក់នោះចាឈានដល់ការស្លាប់ដល់អីឥឡូវនេះក៏ដាក់ជាសំណួរជំរាបសួរបងបង ABC មណិតគេឆ្លើយចាស់សួស្ដីបងបងខ្ញុំចង់ខ្ញុំចង់ឲ្យបងបងបញ្ជាក់ថាតើមានវិធីណាដែលយើងទាលុយគេបានដោយមិនចាំបាច់មានចំនួនមិនមានហិង្សាដល់ខ្លួនយើងគឺជាម្ចាស់បំណុលមណិតថាចាំស្ដាប់វិសុទ្ធទៅសួរជូនដល់ពេលហើយគាត់ក៏ឆ្លើយខមមិនថាខ្ញុំបានទៅចងការលុយគេយកទៅឲ្យគេម្នាក់ទៀតដោយការទុកចិត្តគឺចំនួន2លានរៀលក្នុងមួយថ្ងៃគេយកការប្រាក់20000រៀលយកបានស្រួលមួយរយៈក៏មានបញ្ហារឿងលុយបង្កជាចំនួនគេបានប្រើហិង្សាលើខ្ញុំហើយគេប្តឹងខ្ញុំពីបទបំពានផ្ទះគេគេទារលុយសងជំងឺចិត្តដល់ទៅ4លានរៀលតែរឿងនេះបានបញ្ចប់នៅអធិការក្រុងខ្ញុំបានបង់លុយឲ្យគេចំនួន200000រៀលអូបង់បារៃនោះត្រូវហើយយើងអត់អាចទៅផ្ទះគេដែលអត់មានលេខាអត់មានអីច្បាស់លាស់បានទេទី1ទី2យើងក៏អត់អាចបង្ហោះរូបភាពគេបានក្នុងចេតនាបង្កាច់ថាដូចថាជេរដូចតែយ៉ាងចេះបើបងប្អូនចង់បង្ហោះរូបភាពគេគឺត្រូវចេះប្រើតិចនិចក្នុងការសរសេរធ្វើយ៉ាងម៉េចកុំឲ្យជាប់ដានបងជាប់ដានឲ្យគេប្តឹងយើងបាត់ពីបរហាគេបានពីបរហាគេចាបើសិនតែយើងផុសរូបគេហើយយើងដាក់ថានេះគឺជាកូនបំណុលវាជំពាក់លុយខ្ញុំវាមិនសងវាមុខឆ្កែមុខឆ្មាមុខក្រាស់អញ្ចេះអញ្ចោះកិច្ចវេះមិនសង1 2 3 4 5វាជឿមនុស្សចោលមកសៀតដេយល់ថាជាថ្មេះតេះដេសັບបែបសັບយ៉ាងអញ្ចឹងគេអាច capture សំណេរនឹងរូបគេនឹងប្តឹងយើងពីបាត់បរហាគេបានតែមានវិធីមួយទៀតដែលបងប្អូនចង់បង្ហោះរូបគាត់តែត្រូវសរសេរខំសរសេរ status ក្នុងន័យល្អដោយផ្កាដែលត្រូវទឹកសន្សើមបងប្អូនត្រូវមានវិធីក្នុងការសរសេរធ្វើបែបតែមិនដូចចាដាក់រូបភាពគាត់ហើយតែដាក់រូបផ្កានៅជុំវិញហើយដាក់រូបផ្កាជុំវិញគាត់អាមិនចឹងទេសរសេរ comment ថាបែកគ្នាមួយរយៈមានអារម្មណ៍ថានឹកគាត់ខ្លាំងណាស់មិនដឹងថាពេលនេះគាត់នៅទីណាទេប៉ណ្ណឹងអត់ដែរយើងឃើញហ៎ព្រោះយើងអត់បានចេតនាបង្ហោះអីបង្កាច់បើខ້ອຍគ្រាន់មានអារម្មណ៍ថានឹកម្នាក់នេះខ្លាំងណាស់តែប៉ុណ្ណឹងហីអត់ខុសហីហើយគេក៏អត់មានសិទ្ធណាប៉ឹងយើងពីបត់បរិហាគេដែរពីព្រោះយើងបានព្រមខ្ញុំមានតែបំភៀតអត់ទេអត់មានខុសឆ្គងអីទេបើយើងចង់ផោផោចឹងបានអញ្ចឹងឥឡូវបងប្អូនប្រិយមិត្តអ្នកស្ដាប់ ABC ជាទីស្រឡាញ់ចាបងប្អូនសំណប់ចិត្តសំណប់បេះដូងជួយឆ្លើយតបផងថាតើមានវិធីសាស្ត្រណាដែលយើងអាចទៅទាលុយគេដោយមិនចាំបាច់ប្រើហិង្សាមិនចាំបាច់ឲ្យគេប៉ឹងផ្ដាល់បោកមកវិញព្រោះគាត់ត្រូវបានគេប៉ឹងរួចទៅហើយទាំងខ្លួនឯងខំទៅជួយខ្ចីលុយគេ2លានតែឲ្យមិត្តភ័ក្ដិឲ្យមនុស្សដែលស្គាល់
ទីបំផុតគេមិនសងហើយយើងទៅទាលុយគេគឺត្រូវបានគេប្តឹងរហូតដល់គាត់សងគេវិញតែលុយបំណុលមិនទាន់សងគាត់នៅឡើយខ្ញុំទៅចាំមានវិធីសាស្ត្រអីឥឡូវហ្នឹងនឹកមិនឃើញទេបើថាផុសមានដូចបារាថាអញ្ចឹងអត់កំផុសជេរថ្មេះតេះដៀលគេគាត់មានអារម្មណ៍ថានឹកខ្លាំងមួយរយៈតាំងពីបាយគាត់មកខ្ញុំមានអារម្មណ៍ថាហេងហាងក្នុងចិត្តខ្ញុំដូចជាសង្កេតស្ងោចមានអារម្មណ៍ថាឯកាបេះដូងខ្វះភាពកក់ក្ដៅអញ្ចឹងយើងជិះផោអញ្ចឹងណាអាហ្នឹងអត់ខុសទេគេប្តឹងយើងអត់បានទេចាអឺហ្នឹងហើយថាអឺយើងកុំភ្លេចប្រាប់ប្តីថាម្នាក់នេះខ្ញុំផោដើម្បីទៀតលុយទេណាឯងគាត់ថាខ្ញុំមិនហ៊ានជជែកបញ្ចោគេទេយើងផោបែបនឹកណាស់មានអារម្មណ៍នឹកម្នាក់នេះអីអញ្ចឹងទៅគេប្តឹងយើងពីបាត់បរិហាគេអត់បានតើនេះបងប្អូនកុំឲ្យយើងនេះជាម្ចាស់លុយឲ្យត្រូវជាប់ទោសដោយសាររឿងប្តឹងផ្ដាល់ហ្នឹងមានបញ្ហាការលុយតែបើថាទៅទាយើងអត់មានសិទ្ធិចូលផ្ទះគេអញ្ញាញបានទេមានតែវិធីសាស្ត្រមួយទេគឺប្តឹងអាជ្ញាធរសមត្ថកិច្ចឲ្យកោះហៅបុគ្គលហ្នឹងចូលខ្លួនមកដោះស្រាយតែអញ្ចឹងដឹងច្បាប់ហ្នឹងដឹងវាដឹងដឹងហ្នឹងលោតមើលសាក់លោតចូលតាមចូលព្រំដីមើលភ្លាមលើនឹងហ្នឹងហើយហើយបើថាយើងមិនមែនជាមនុស្សឆលគេហៅមនុស្សឆិលមនុស្សឆៅទេកុំចង់រស់ស៊ីចង់ការប្រាក់គេអីបងប្អូនអត់ចំណេញទេតើរួចទេវាពិបាកខ្លាំងហ៎ប្រិមិត្តចូលរួមហើយនេះចាធ្លាប់ចូលរួមហើយដាក់មកប្រើតែហ្មងហើយចាបាទសស្រី ABC នឹងក្រុមការងារទាំងអស់តកតងតឹងមិនមានប្រិមិត្តដែរគាត់សួរថាតើធ្វើមិនដើម្បីយើងទៅទារប្រាក់ឬមួយក៏គេចាប់ឲ្យយើងទានក៏មកមានចំនួនឲ្យមួយពីរអញ្ចឹងណាអញ្ចឹងវាមានតាមដំណាក់កាលដែរជំហានដំបូងយើងត្រូវចាក់មួយគាត់ច្បាស់ពីថាឡើយយើងទុកពេលឲ្យគាត់នៅថ្ងៃណាមួយអាចម្ដងពីរដងបីដងពួកអ្នកខ្លះអត់អាចណាត់យើងច្បាស់ 100% ទេអញ្ចឹងណាអញ្ចឹងជំហានដំបូងយើងណាត់គាត់ហើយឲ្យគាត់ច្បាស់ថាគាត់ជួយសម្រួលតាមនឹងទៅដោយអំខាននឹងយើងទៅធ្វើការជាមួយគាត់ស្លុតគេដែរពួកគ្នាខ្លះអត់លុយទៅបីយើងទៅការទៅស្លុតមានថាធ្វើឲ្យខឹងឬមួយក៏អានសពុនចឹងឡើងសងយើងតែម្ដងចឹងមានថាទីមួយលោមណាត់ថាឥឡូវក៏ថ្ងៃនេះថ្ងៃទៅតែជួយសម្រួលតែថ្ងៃនេះឲ្យបានចឹងណាអានឹងមួយហើយចូលដល់ដំណាក់កាលទី2បើសិនជាគាត់នឹងនៅតែអត់មានវិធីសាស្ត្រឬមួយក៏លុយនឹងក្នុងការសងមកយើងអញ្ចឹងអាចនឹងយើងពិភាក្សាគាត់ទៅថាឥឡូវមកឥឡូវយើងពិភាក្សាគ្នាទៅថាបំណុលនឹងប៉ុណ្ណឹងហើយឥឡូវគាត់នឹងមានបញ្ហាមិនដែរបានជារហូតចំណូលអត់បាន1 2 3 4យើងពិភាក្សាក្នុងនៃយើងជួយគ្នាទៅវិញមកអញ្ចឹងណាហើយយើងក៏មើលដែរថាឥឡូវទៅលើទ្រព្យរបស់គាត់មួយចំនួនទ្រព្យណាមួយដែលគាត់អាចប្រវល់មកយើងកាត់កងបានយើងយកទ្រព្យហ្នឹងដើម្បីយកមកវាយចេញហ្នឹងយើងបានតិចតួចដើម្បីយើងដោះដែរមកយើងចាំតែគាត់សងទៅនឹងលុយសុទ្ធតែម្ដងហ្នឹងក៏អត់អាចទៅរួចដែរអញ្ចឹងពេលខ្លះមកយើងពិភាក្សាមកគាត់ថាឥឡូវចេះឥឡូវខ្ញុំជួយយកអាហ្នឹងទៅឬមួយក៏អី1 2 3នេះឬមួយក៏ទៀះនេះទៅហើយយើងបងមិនឬមួយក៏កាត់យកក្នុងតម្លៃណាមួយអសម្រម្យឬមួយក៏អីចឹងទៅអានឹងយើងអាចទៅផ្លូវចាញ់បានហើយគាត់អត់ទេយើងក៏ប្រហែលគាត់ក៏ប្រហែលដូចគ្នាហ្នឹងចឹងណានឹងហើយបើដូចមានបាល់ប៉ុណ្ណឹងអរគុណ ABC ចាអរគុណច្រើនអត់ទេបងបើសិនមួយទៀតគេធ្វើទេគឺគេដាក់លិខិតមេធាវីឬមួយក៏ពាក្យប៉ុណ្ណឹងណាមួយដើម្បីហៅគាត់ហ្នឹងជាការគម្រាមទេតាមពិតជាការគម្រាមតែប៉ុន្តែវាមានស្ថាប័នខ្លះគេធ្វើអញ្ចឹងតែបើយើងលក្ខណៈឯកជនអានឹងក៏សូវជាធ្វើអញ្ចឹងទេព្រោះណាមួយតែគ្នាអត់ទៅបីជាហៅកោះទៅដល់សង្កាត់ទៅដល់សង្កាត់បាត់ប្រាក់ក្រោម 10,000 ឬមួយក៏អីក៏គេធ្វើចាញ់ដែរគេបានទៅហៅឲ្យជួបយើង3ដងហើយអ្នកនោះណាត់យើងសងឯនោះទៅក៏អត់ក៏មានដែរអញ្ចឹងណាអានឹងតាមខ្ញុំគ្រប់ជួបនឹងអរគុណ ABC ចាចាចាអរគុណច្រើនអូបញ្ជាក់ទៀតនឹងកម្ចីឬមួយបំណុលណាមួយដែលខាងភាគីគាត់ខ្ចីនឹងអត់មានឯកសារសំខាន់មួយយើងអានឹងយើងត្រូវលោមគាត់ឲ្យគាត់ស្គាល់ពីបំណុលគាត់សិនអញ្ចឹងណាយើងលោមថាគេឥឡូវយើងធ្វើឯកសារមួយថាឥឡូវនេះឥឡូវម្ដងថ្ងៃនេះប៉ះជាគាត់នៅខ្វះយើងចំនួនប៉ុណ្ណឹងអីប៉ុណ្ណឹងមែនឲ្យមានជាគាត់សិនប្រដិតមេដៃឲ្យបានទៅជាអីសិនទៅអានឹងក៏យើងបានជាឯកសារនឹងមួយងាយស្រួលក្នុងការបន្តសាច់រឿងនឹងដែរអញ្ចឹងណាអានឹងទីអនចូលជំហានដំបូងយើងត្រូវលោមការសំគាល់ទូទាត់នឹងហ្នឹងអញ្ចឹងចាចាចាបងចានេះរឿងលំអិតហើយរឿងតិចដែរដូចនិយាយអញ្ចឹងគឺមានតែការលួងលោមនឹងការអង្វរកាច់ខ្លះស្លូតខ្លះហើយរកការសន្តានាបងប្អូនត្រូវតែរីខតសលេងទុកជាវិញដល់ពេលដែលយើងតជ្រប់មែនតើយើងត្រូវតែបញ្ចេញវាដើម្បីជាផុសតាំងដូចនិយាយអញ្ចឹងគឺលួងខ្លះអីខ្លះហើយដូចបងគាត់លើកឡើងមកចំណុចថាយើងព្យាយាមដោះស្រាយបញ្ហានឹងទាំងអស់គ្នាជាមួយគាត់ខ្ញុំគិតថាជារឿងល្អដូចបារាអញ្ចឹងតែចែកនិយាយជាមួយគាត់ឥឡូវសួរថាបងឯងមានពេលវេលាប្រមាណឥឡូវទឹកប្រាក់ប៉ុណ្ណឹងបងឯងអាចឲ្យខ្ញុំក្នុងម្លងខែប៉ុណ្ណេះបានដែរអត់ហើយឥឡូវខ្ញុំកាត់ប៉ុណ្ណេះ
ព្រោះខ្ញុំក៏លំបាកដែរខ្ញុំអត់អាចបិទដង្ហើមខ្លួនឯងទេខ្ញុំក៏ត្រូវការដកដង្ហើមដែរចាំបងឯងឲ្យតាមលទ្ធភាពដែលឯងបងឯងអាចធ្វើទៅកើតដល់ខ្ញុំជួយប៉ុណ្ណេះបងឯងខ្ញុំជួយប៉ុណ្ណេះខ្ញុំដោះផ្លូវប៉ុណ្ណេះប៉ុណ្ណេះដល់បងឯងរត់មកប៉ុណ្ណេះប៉ុណ្ណេះចឹងកោដៅនឹងប៉ុន្តែជួនកាលយើងរៀបចំថាឲ្យល្អហើយដើម្បីគាត់មកជួនតែគាត់វាអត់តន់នឹងវាអត់ទៅតាមនឹងដោយសារគាត់រកវាអត់បានដែរចឹងវាពិបាកមនុស្សខ្លះគឺគាត់មានឆន្ទៈក្នុងការសងប៉ុន្តែគាត់អត់មានចំណូលដើម្បីសងយើងអ្នកខ្លះមានឆន្ទៈក្នុងការសងតែមានតែឆន្ទៈទេណាអត់មានរកវិធីសងយើងទេវាចឹងហ่ะចឹងវាពិបាកចឹងរកចំណុចដោះស្រាយទៅលើគាត់មានប៉ុណ្ណេះបងឯងវាយដោឬក៏ថែមយ៉ាងម៉េចអីយ៉ាងម៉េចយើងនិយាយក្នុងលក្ខណៈរកដំណោះស្រាយមិនមែនតែគៀបសង្កត់ដោយសម្លេងដោយហឹង្សាដោយការជេរប្រមាថនាំឲ្យឈោះជាចំហេះកើតជាកំហឹងរហូតឈានទៅដល់ការប្រើហឹង្សាឬក៏ឈានដល់ការប្រឹងប្រដល់អីអត់ទេហើយត្រូវឲ្យដូចបងគាត់លើកឡើងថាត្រូវឲ្យកូនបំណុលស្គាល់ពីបំណុលខ្លួនឯងបើមិនជាយើងឲ្យគ្នាខ្ចីអត់មានកដាស្នាមអីច្បាស់លាស់យើងអត់អាចប្រឹងប្រដល់ដាក់លក្ខខណ្ឌអីបានទេអញ្ចឹងឥឡូវអូខេខ្ញុំពន្យាពេលឲ្យបងឯង1 2 3 4ដើម្បីឲ្យគាត់ធ្វើកិច្ចសន្យាលួងឲ្យគាត់ធ្វើកិច្ចសន្យាជាមួយយើង1 2 3 4ទៅដើម្បីយើងមានអានឹងជាផោះតាងមួយឬក៏ព្យាយាមទៅចែកនិយាយលួងលោមឲ្យបច្ចៈឲ្យយើងរិកកត់សលេងទុកថាគាត់ពិតជាបានចាប់ចេះមួយចាប់ពីរចឹងទៅវាអត់ដឹងថាត្រូវធ្វើយ៉ាងម៉េចឲ្យវាបានណាវានៅលើឆន្ទៈរបស់បុគ្គលដែលជាកូនបំណុលនឹងទៀតវាអញ្ចឹងណាបងប្អូនមុននឹងធ្វើរឿងទាំងអស់នោះតើតប្រយ័ត្នប្រយែងឲ្យមែនតើហើយមិនអាចទុកចិត្តណាបានជាណាទេឥឡូវហ្នឹងព្រោះសពថ្ងៃមនុស្សប្រាស់អាយុរៀងខ្លួនដោយសម័យដែលយើងឃើញចាក់ស្ដែងក្នុងពេលវេលាកូវីដហ្នឹងក៏វាអញ្ចឹងអញ្ចឹងបើអាចបានកុំអសោះជាពិសេសអាសាច់បានស៊ីហើយយកឆ្អឹងឈួរក៏ដូចជប៉ុនស្រីហ្នឹងមិនរឿងអីរបស់ខ្លួនឯងផងហើយយើងចង់ចំណេញតិចតួចទៅចងការគេដូចថា1លាន10000យើងយកទៅចងត1លាន20000វាងាប់យើងហ្នឹងណាអាចំណេញហ្នឹងវាដាច់ចំណងអរគុណណាអរគុណបងប្រុសដែលគាត់បានចូលរួមដូចគ្នាអញ្ចឹងសូមពេលសម្រាប់តិចសិនយើងជួបគ្នាទៅវគ្គក្រោយជាបន្តសម្រាប់លោកអ្នកដែលគាត់មានបញ្ហាបបាក់ដល់ការបន្ទោបងដូចជំរាបជូនអញ្ចឹងការទល់លិមួកគឺជារឈ្មោះដែលបង្កគ្រោះថ្នាក់ប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរដែលអាចឈានទៅដល់រោគមហារីកសម្រាប់ Fiber ដោះស្រាយបញ្ហានេះបានសម្រួលដល់ការបន្ទោបងការពៀកកម្ឲ្យកាត់នៅជំងឺមហារីកពវៀនធំការពៀកកម្ឲ្យយើងប្រឈមនឹងជំងឺរដូងបាននិងសម្រួលដល់រាងកាយបានច្រើនមែនទែនហើយជាពិសេសគឺធ្វើឲ្យស្បែកយើងភ្លឺថ្លាជួយបញ្ចុះឈាមបញ្ចុះគាត់ថាកម្រិតជាតិស្ករនៅក្នុងឈាមបញ្ចុះសរុបផងដែរណាមួយប្រអប់តម្លៃ20ដុល្លារពីរប្រអប់ឡើងទៅគេហ្វ្រីសេវាកម្មដឹកនិង Spirulina Jelly ស្ដេចអាហារបំពន់ជំនួយដល់សុខភាពខួរក្បាលបង្កើនការចងចាំនិងជំនួយសុខភាពសារធាតុចិញ្ចឹមទៅដល់អ្នកដែលអត់ព្រមញ៉ាំបន្លែផ្លែឈើអ្នកដែលគាត់អាសាជឿច្រើនក្មេងៗមានបញ្ហាបបាក់បតោបងក៏អាចញ៉ាំនៅ Spirulina Jelly របស់ ABC បានដូចគ្នាផងដែរនិងជួយបង្កើតក្របឈាមក្រហមពង្រឹងរាងកាយកុំឲ្យមានបញ្ហាប្រឈមទៅនឹងការឆ្លងជំងឺទឹកនោមផ្អែមជំងឺបេះដូងជំងឺមហារីកអីចឹងទៅមួយប្រអប់15ដុល្លារចាប់3ប្រអប់ឡើងទៅបញ្ចុះឲ្យ5ដុល្លារហ្វ្រីសេវាកម្មដឹកនិងសម្ពុកសក់ ABC ដែលមានការផ្សំឡើងពីផ្កាអម្បតៈនិងប្រទេសកតុយកពើធ្វើយើងទៅជាស្បែកក្បាលជួយការពារស្កូវមុនអាយុចាឲ្យបន្ថយនៅបញ្ហាឡើងអង្គែឡើងប្រេងផងដែរសម្រាប់សាប៊ូកក់សាក់ ABC 110ដុល្លារចាបងប្អូនណាហើយនៅថ្នាំដុសធ្មេញ ABC ជាប្រភេទថ្នាំដុសធ្មេញស្ងួតសូមបញ្ជាក់ជូនបងប្អូនថាយើងគ្រាន់តែចាំបាច់ដាក់ច្រាស់ដុសធ្មេញឲ្យដុសឲ្យស្តុកទុកមកសតុះបើមិនទេត្រូវវាមានអារម្មណ៍ចង់លេបអីក៏លេបទៅអត់មានជាបញ្ហាចោលទេសម្រាប់ថ្នាំដុសធ្មេញ ABC មួយប្រអប់5ដុល្លារចាបងប្អូនណាយក5ប្រអប់ឡើងទៅគេហ្វ្រីសេវាកម្មដឹកនិងសាប៊ូដុនតា ABC ចាសម្រាប់មេរោគអាក្រក់រក្សាបាក់តេរីល្អការពារដល់ស្បែកចឹងបងប្អូនដែលគាត់ត្រូវការនៅគ្រប់មុខគ្រប់ប្រតិភពសុខភាព ABC ទាំងអស់ចាអាចតាក់ទងគ្រប់ត្រួតកម្លាំងទិញចាតាមរយៈលេខទូរស័ព្ទដៃបារាដោយផ្ទាល់069 5318 និង800គុណចា